សូមអរគុណទីអ្នកបូតាសាពេកវេតោអរាចោសម្បាសម្បាតានសាអ្នកបូតាសាពេកវេតោតោសម្បាសម្បាតានសាអ្នកបូតាសាពេកវេតោអរហតោសម្បាសម្បាតានសាអវិជ្ជាបញ្ចយាសង្ខារាការបញ្ចយាវិញ្ញាណំវិញ្ញាណបញ្ចយានាមរូបំនាមរូបបញ្ចយាសលាយតនាំសលាយតនាបញ្ចយាបោសោតោបញ្ចយាវេទនាវេទនាបញ្ចយាតណ្ហាតណ្ហាបញ្ចយាឧបាទានំជាតនបញ្ចយាតពរកបបញ្ចយាជាតជាតបញ្ចយាតតាំងសោកបរទេវតោកតោមនោសបាយាសាសម្បវន្តឯវមេតាសកេវលាតិតោកាកានសតបតិយោហានតេអវេជាយៈវេរវអសេតនិរិយតនិរោធិយសង្ខាតនិរោធោសង្ខាតនិរោធិយតនិរោធោវេញាតនិរោធិយនិមមរូបនិរោធោនិមមរូបនិរោធិយសលាយតនិរោធោសលាយតនិជាបាសនិរោធោបាសនិរោធាវេទនិយនិរោធោវេទនិយតណ្ហានិរោធោ